ជម្រាបសួរអស់លោកអ្នកនាងចាសសូមស្វាគមន៍មកកាន់ Channel YouTube Emma TT ថ្ងៃនេះពី Channel នេះខ្ញុំក៏សូមជូននៅព័ត៌មានសិល្បៈដែលតាក់ទងទៅនឹងចាសនីឡាចាសដែលគាត់កំពុងតែមានជំងឺចាសអញ្ចឹងគឺធ្វើឲ្យលោកតាវិទ័រហ្នឹងគឺបារម្ភខ្លាំងមែនទែនចំពោះកូនគាត់ផលិតករដែលមានប្រជាប្រិយភាពលោកសមន្តធីហៅតាវិទ័រដែលប្រិយមិត្តបានស្គាល់ហើយថាជាអ្នកដឹកនាំសម្ដែងរឿងកំ plaign ចាស់នេះពេលកន្លងមកនោះគឺធ្វើឲ្យមានការគ្រប់គ្រងយ៉ាងខ្លាំងលើសមត្ថភាពរបស់លោកយ៉ាងណាមិញក្រាប់ពីម្សិលមិញនេះចាស់លោកសវរធីហៅតាវិទ័របានបង្ហាញទឹកមុខក្រៀមក្រំបារម្ភខ្លាំងនិងបង្ហោះរូបភាពនៅលើគណនី Facebook ផ្លូវការរបស់ខ្លួនពីស្ថានភាពជំងឺរបស់កូនគឺលោករបស់កូនលោកគឺកញ្ញានីឡានិងភ្ជាប់ជាមួយនឹងសារថាសូមឆាប់ជាណាកូនស្រីប៉ាធ្វើឲ្យទស្សនិកជនមានការភ្ញាក់ផ្អើលខ្លាំងមែនទែនពេលដែលឃើញនាងកេងនៅលើក្រេបបែបនេះជាមួយនឹងការសម្រាប់ព្យាបាលនោះគឺធ្វើឲ្យអ្នកគ្រប់គ្រងជាច្រើនចង់សួរនិងចង់ដឹងពីជំងឺរបស់នីឡាដែលលោកសវរធីហៅតាវិទ័របានតបទៅវិញថាយ៉ាងឆាប់រហ័សថាកញ្ញានីឡាក៏មានជំងឺគ្រុនឈាមបន្ទាប់ពីលោកបានឆ្លើយតបរួចគេសង្កេតឃើញមានបណ្ដាហ្វេនហ្វេនដែលជាអ្នកគ្រប់គ្រងរបស់កញ្ញានីឡាបានធ្វើការជូនពរចាសសូមឲ្យឆាប់ជាសះស្បើយគ្រប់គ្នាចាសអញ្ចឹងឃើញថានីឡាគឺគាត់មានបញ្ហាសុខភាពចាអញ្ចឹងគឺការជំងឺគ្រុនឈាមចាអញ្ចឹងទឹកចិត្តឪពុកម្ដាយចាអ្នកណាក៏បារម្ភដែរចានៅពេលដែលកូនមានជំងឺបែបនេះចាអញ្ចឹងមានតែជូនពរចាឲ្យឆាប់ជាសះស្បើយចាអញ្ចឹងឥឡូវនេះសូមបន្តជាមួយនឹងព័ត៌មានជើងមួយទៀតចាសម្រាប់ព័ត៌មាននេះដែរគឺដាក់ចំណងជើងថានៅសូនីតាមានអ្វីពិសេសនិងជំរាបជូនចានៅក្នុងថ្ងៃពិសេសរបស់នាងចាសចឹងនេះកញ្ញាសើនៅសូនីតាតារាសម្ដែងកំពុងតែរន្ទឺសូចាក់បង្កាត់ភ្លើងស្នេហ៍ជាមួយនឹងម្ចាស់ផលិតកម្មចាស់វិធីកម្មវិធីទូរទស្សន៍និងកំពុងតែមានការចាប់អារម្មណ៍ពីមហាជនរងការចាក់អ៊ុតចាំអ៊ុតថាការរន្ទឺនោះជារឿងពិតដែរឬទេបែរជារូបនាងផ្ទាល់រំលេចសារទាំងអារម្មណ៍បែបខឹងសម្បែនិងប្រព័ន្ធផ្សព្វផ្សាយដែលរំលេចរឿងនាងកន្លងមកសាដែរកញ្ញានៅសូនីតារំលឹកថ្មីថ្មីនេះផងដែរគឺបានដាក់ថាអរគុណបងប្អូននិងបងបងសាព័ត៌មានទាំងអស់ដែលចង់ដឹងសុខទុក្ខនិងជីវិតឯកជនរបស់នាងខ្ញុំចាំពេលដែលនាងខ្ញុំមានអ្វីពិសេសខ្ញុំនឹងជម្រាបជូនព្រោះនៅលើโลกនេះគ្មានអាចកំបាំងនោះទេចាចាំបានថាបើសិនជាគាត់មានថ្ងៃពិសេសមែននោះចាគាត់នឹងចាជម្រាបជូនហើយចាគឺគាត់មិនលាក់បាំងនោះទេអញ្ចឹងហើយគឺសូមឲ្យបណ្ដាសាព័ត៌មាននេះគឺចាកំសើចេះដឹងរឿងរ៉ាវរបស់គាត់ពេកណាចាចានេះគឺគាត់តាមរយៈពាក្យសម្ដីរបស់គាត់ចាដែលគាត់បានបង្ហោះហ្នឹងគឺមានន័យថាបែបហ្នឹងចាចាអញ្ចឹងសូមបន្តជាមួយនឹងព័ត៌មានជើងចុងក្រោយមួយទៀតកលិចមើលតារាជើងចាស់យើងវិញចាពហុជំនាញចាគឺអ្នកនាងខាត់សុខឹមចាអញ្ចឹងខាត់សុខឹមនេះគឺត្រូវបានស្វាមីក្មេងជូនកាដូចាំងភ្នែកចានៅថ្ងៃគូកំណើតចាប្រហែលជាចិញ្ចៀនពេជ្រហើយមើលទៅចាអញ្ចឹងថ្មីបាក់ថ្មីបាក់ខាត់សុខឹមគឺចាដែលមានងារតារាចម្រៀងពហុជំនាញចូលដល់វ័យ40ឆ្នាំបាត់ថ្ងៃគម្រប់ខួប30ឆ្នាំនេះស្វាមីរបស់តារាស្រីចារូបនេះគឺចាដែលមានទីកំណើតទឹកដីចាប្រៃភ្នំជំរំទេសចរដែលទៅតែចូលចាក្រុងភ្នំពេញគឺភ្នំប្រសិទ្ធនោះលោកចាអិនសុបញ្ញាហៅផាណូក៏បានបង្ហាញការភ្ញាក់ផ្អើលដល់មហាជនជាមួយនឹងកាដូដ៏មានតម្លៃជូនភរិយាជាទីស្រឡាញ់របស់ខ្លួនក្នុងចំនួនប្រុសភាពរំលឹកឡើងបង្ហាញពីចិញ្ចៀននិងក្រវិលពេជ្រតម្លៃរាប់ពាន់ដុល្លារនោះខាត់សខឹមក៏ពោពាក្យផ្អែមល្ហែមទៅកាន់ស្វាមីភ្លាមថាអរគុណទឹកចិត្តរបស់ប្តីកាដូខួបកំណើតអាយុ40ឆ្នាំរបស់ខ្ញុំទោះមិនថ្លៃតែក៏ជាទឹកចិត្ត Love you my husband យ៉ាងណាក៏នៅមានទស្សនិកជនជាច្រើនគឺមានការភ័យអើនៅពេលដែលដឹងឮថាអ្នកនាងខាត់សុខឹមគឺមានវ័យ40ឆ្នាំហើយពីព្រោះរូបរាងចារូបសម្រស់របស់នាងគឺមើលទៅគឺមិនសមទៅនឹងវ័យនោះទេចាចឹងបានថាអាយុគាត់ច្រើនតែរាងរបស់គាត់ចាមុខមាត់របស់គាត់គឺមើលទៅនៅតែស្រស់ស្អាតនៅតែក្មេងចាក្មេងជាងវ័យចាចឹងអ្នកខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានតកតងនឹងរឿងរ៉ាវសិល្បៈចារតារាក្នុងស្រុករបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានស្ដាប់ទស្សនារបស់លោកអ្នកនាងជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀតចាសូមអរគុណសូមជម្រាបលា